ជុំទី 5 បន្ទប់ 4 5 តាតា 4 និង ក្មេងៗ 5 ពីហើយហើយទៅបែកគុណរៀងមកវិញទីដល់ហើយគុណនឹងប្រយោជន៍ហើយលេងពួកតែអត់ទេវាមានសែទឹកពីហើយហើយទៅបែកគុណរៀងមកវិញទីដល់ហើយគុណនឹងប្រយោជន៍ហើយលេងពួកតែអត់ទេវាមានសែទឹកពីហើយហើយទៅបែកគុណរៀងមកវិញទីដល់ហើយគុណនឹងប្រយោជន៍ហើយលេងពួកតែអត់ទេវាមានសែទឹកពីហើយហើយទៅបែកគុណរៀងមកវិញទីដល់ហើយគុណនឹងប្រយោជន៍ហើយលេងពួកតែអត់ទេវាមានសែទឹកពីហើយហើយទៅបែកគុណរៀងមកវិញទីដល់ហើយគុណនឹងប្រយោជន៍ហើយលេងពួក